រឿងព្រាយបិសាចសាកនេះវាតែងតែមានបងប្អូនសម្រាប់យើងអ្នកមានអាសនៈគ្រប់មិនមែនថាអ្នករៀនគ្រូទាំងអស់ទេឲ្យតែមានអាសគ្រប់អាសនៈតិចតួចក៏មានពួកនឹងសាកក៏មានពួកនឹងកាន់តងទៀមដែរបងប្អូនខ្ញុំដូចជាខ្ញុំបានក៏ជាង4 5ឆ្នាំមុនដូចខ្ញុំបាននិយាយចឹងកាលខ្ញុំនៅរៀនដំបូងដំបូងមានអាសនៈគ្រប់ដំបូងដំបូងណាសបោបងប្អូនអើយយ៉ាងម៉េចក៏មានដែរពេលខ្លះយើងពងឲ្យធូកចឹងពេលខ្លះមកអើតជាមួយយើងចឹងមកមួយយើងអញ្ចឹងនៅមិត្តមិត្តប្អូនចឹងណាហ្នឹងហើយហើយពេលខ្លះវាដើរ វាដើរជុំវិញកន្លែងយើងឲ្យធុកហ្នឹងណាតែវាបានចូលមកទេហើយពេលខ្លះវាជ្រែកមកមកនៅគង់នឹងកើតទៀតដបងដបងយើងទៅចេះអីហើយយើងអត់ដឹងថាមើលវាមិនអីមិនហើយមិនដឹងថាវានឹងមិនទេហើយមើលវាអត់ឃើញអត់ដឹងអត់លឺរឿងវាអញ្ចឹងណាហើយយើងចេះតែគោរពចេះតែសុខសប្បាយបើយើងបានព្រះបានរបស់របរមកអញ្ចឹងតែពេលចឹងហើយវាពេលខ្លះវាមកសាកយើងពួកឲ្យធុកអញ្ចឹងវាមកបន្លាយយើងភ្ញាក់ព្រឹតព្រឹតក៏មានដែរពេលខ្លះយើងពួកឲ្យធុកអញ្ចឹងយើងងក់ដេកអត់ដឹងខ្លួនទេវាមកសន្ធប់យើងណាហ្នឹងហើយហើយ អាហ្នឹងកាលខ្ញុំដំបងដំបងហើយបន្ទាប់មកទៀតក៏ខ្ញុំរៀននឹងចេះក្រនបាហើយក៏ខ្ញុំរៀនចេះច្បៃពួកហ្នឹងខ្ញុំចេះចាំញីអីខ្លះដែរអញ្ចឹងណាមានព្រាយអឺមកគ្រួសារមានមកគ្រួសារពីរនេះប្តីពន្ធអញ្ចឹងណាពីរនេះប្តីពន្ធហើយព្រាយហ្នឹងគឺនៅក្រោយផ្ទះខ្ញុំនៅចិត្តដើមអស័យហ្នឹងហើយនៅនឹងដើមស្អីទៀតធំនោះនៅខាងខាងលិចផ្ទះខ្ញុំហ្នឹងហើយដល់ពេលមានប្តីប្តីពន្ធគេគេមកសាកខ្ញុំអញ្ចឹងណា កាលហ្នឹងខ្ញុំរៀនដំបងដំបងខ្ញុំស្គាល់យាយដើម7ហើយយាយដើម7ធំនោះគេដើម7ធំហ្នឹងយាយហ្នឹងហ្នឹងស្គាល់យាយយាយហ្នឹងហើយខ្ញុំម្លាញនិយាយឆ្លើយឆ្លងមួយយាយនឹងលេងអញ្ចឹងណានិយាយលេងធម្មតាអញ្ចឹងរៀបធម្មតាដូចនេះចិត្តខាងអញ្ចឹងណាហ្នឹងហើយព្រោះគេប៉ះយើងយើងក៏មិនប៉ះគេដែរហ្នឹងហើយដល់ពេលទៅវាចំណែនវាចំណែនវាមកសាកខ្ញុំវាឃើញខ្ញុំអត់អត់អត់ខ្វាយខ្វល់អត់ដឹងឬរឿងវាអញ្ចឹងណាហ្នឹងអញ្ចឹងណាហ្នឹងហើយតែវាអញ្ចឹងទៅវាមកសាកខ្ញុំសាកខ្ញុំមកចិត្តខ្ញុំតែពេលសួរចុះសួរឡើងដឹងមិនទេព្រាននេះគឺត្រូវគេហៅថាខ្សែស្រឡាយសាច់ញាតិរបស់យាយដើម7ហ្នឹងឯងអញ្ចឹងណាហើយខ្ញុំមកដឹងថាបងប្អូនគាត់ទេដំបូងគេឲ្យប្តីគេមកសាក់ខ្ញុំប្តីគេចូលមកគេឃើញកន្លែងខ្ញុំដេកណាគេចូលមកគេបន្លាចគេបន្លាចគេលូកដៃគេមកតិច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 ជិនតិចតិចអញ្ចឹងណាជិនតិចតិចអញ្ចឹងណាគេប៉ះសកត់តិចតិចអញ្ចឹងណាតែតែហ៊ានមកប៉េះប៉ះពេញពេញឯងវាហើយបានប្រពន្ធបានប្តីគេទៅបានប្រពន្ធគេមកម្ដងអញ្ចឹងប្រពន្ធគេមកម្ដងពួកគេមកម្ដងគេសាក់ទៀតដែរ គេសាក់តិចតិចឲ្យរត់ទៅវិញសិនទីរត់ទៅវិញអាថាវាយរត់វាយរត់ណាដូចខ្លាចខ្លាចអញ្ចឹងណាដល់ពេលទៅខ្ញុំចាប់ញិនមើលឃើញឃើញមានព្រាយហ្នឹងហើយពីនេះប្តីពួនមែនមកមកចិនមកសាក់អញ្ចឹងណាដល់ពេលទៅឃើញគេពួកអង្គុយសើចពីនេះប្តីគេគេសើចហាហាហាហើយខ្លាចអីវាហើយខ្លាចអីវាហើយជិនទៀតទៅមកហើយខ្លាចអីវាអញ្ចឹងណាដោយសារតែវាឃើញខ្ញុំនិយាយទៅមួយដើម7ហើយមិនក៏វាបានទៅនៅឆ្ងាយពីយាយដើម7នៅក្រោយផ្ទះវិញដោយសារវាមានតែនឹកផ្ទះគ្នាអញ្ចឹងណាតែកូនចៅជានឹងឯងទៅបងឡើយអញ្ចឹងណាអាយុវាអត់ច្រើនទេលំបាកខ្ទង់គេហៅថា60 50 60ឆ្នាំទេអាយុព្រានៅក្រោយក្រោយហ្នឹងអញ្ចឹងណាពីនេះប្តីពន្ធហ្នឹងអត់ច្រើនទេបើយាយដើម7កាត់មេគេកាត់អាយុលឹក100 200ឆ្នាំអីហ្នឹងអញ្ចឹងណាហ្នឹងពេលអញ្ចឹងទៅគេឲ្យប្តីគេមកទីប្តីគេថាំងហ៊ានទៅទេឈប់ហ៊ានទៅហើយបើសិនប៉ះខ្ញុំរៀនក្តៅហ្នឹងហើយប៉ះខ្ញុំពេលក្តៅមានយត់មានអីចឹងហើយខ្ញុំសិទ្ធិចម្រើនខ្លួនឯងផងទៅហើយក្រុងឆេះខ្ញុំសូត្រខ្ញុំឡាយសូត្រដែរពេលអញ្ចឹងទៅប៉ះកលៀកប៉ះកលៀកគេឲ្យប្តីគេប្តីគេមកគេមកខ្លួនឯងម្ដងទៀតមកខ្លួនឯងម្ដងទៀតមានអីខ្ញុំទៅបណ្ដោយខ្ញុំទៅបណ្ដោយដំបងគេអឺគេដំបងអឺអត់អត់អត់មានអញ្ចឹងឯងដំបងគាត់គាត់គាត់ជន់ហើយអើគាត់ជន់រួចហើយមកគាត់បើគាត់ទៅវិញគាត់ទៅវិញហើយគាត់ទៅអង្គុយសើចគេអង្គុយសើចប្តីគេអញ្ចឹងណាគេសើចគេសើចឡើងញ័រខ្លួនដល់ពេលចាប់ញៀនមើលទៅឃើញមានពាក្យអង្កម្មក្បាលខ្មោចគេពាក្យអង្កម្មគេលុយណាអង្កម្មគេរូបក្បាលខ្មោចដឹកបានពីណាទេបានពីណាទេសួរខ្សែកគេអញ្ចឹងវានៅនឹងចិត្តដល់មួយស័យហ្នឹងឯងពេលខ្ញុំទៅក៏ដល់ខ្ញុំទៅក្តៀងក្តៀងប្រើប្រខ័នទៅប្រើប្រខ័នទៅបុកបុកម៉ាំងម៉ាំងធ្លាក់លើផ្ទះខ្ពៀកធ្លាក់លើកម្មចរាផ្ទះណាតែបើយើងមើលជាក់ស្ដែងដើមឈើមិនតែបើបើសិនជាយើងមានភ្នែកភ្នែកមើលទៅដូចផ្ទះរបស់គេចឹងយល់ទេក្រាមម៉ាំងធ្លាក់លើកម្មចរាខ្ពោកមកដល់ក្រមមកក្រមភ័យភ័យទៅស្លោមើលមុខប្រពន្ធប្រពន្ធមើលមុខក្តីភ័យណាចាប់ដើមភ័យហើយដល់ពេលចាប់ដើមភ័យហើយខ្ញុំបរិចប្រខ័នសូត្របរិចប្រខ័នបរិចប្រខ័នធំហើយក៏ម្ដងទៀតប្រើទៅទៀតវឹងវឹងទៅម្ដងទៀតបុកម្ដងផាំងផាំងដូចជាចូលទ្រូងពីប្តីពន្ធម៉ាំងម៉ាំងម៉ាំងខ្ពងដីហើយម៉ាំងទៀតក៏អាចហាយនៅប្រខ័នហ្នឹងក៏អាចហាយនៅប្រខ័នហ្នឹងកលឹងលឹងបើផ្លូវក្នុងឡើងស្រុតនឹងស្រុតដីកន្លែងកាត់នៅទៅក្រោមទៀតគ្រប់ជាក្រោមចឹងពេលទៅក្រោមចឹងហើយក៏ត្រូវនឹងចាហាយផងហើយនឹងផ្លែប្រខ័នញៀនប្រខ័នដែលយើងរតនីទៅបុកផងប៉ាំងប៉ាំងដូចជាពីរដងអាលីខ្សុលអាលីខ្សុលហើយបានខ្ញុំសួរបាទខ្ញុំសួរយាយដើម7ព្រានហ្នឹងមកពីណានឹងឯងនៅហ្នឹងមិនក៏នឹងឯងស្គាល់វាអត់និយាយច្រឡំយាយដើម7អត់ចង់ប្រាប់ខ្ញុំទេដោយសារតែកាច់ការ អឺគេហៅយាននឹងយូរហើយនោះហ្នឹងហើយសូជូស៊ូឡើងអាកូនចៅពីដើមមិញអញ្ចឹងតែដោយសារតែពីនេះប្តីប្រពន្ធដើរធ្វើគេទេគាត់ថាចេះពីមិនមែនថាសាក់ទៅយំទេសាក់ច្រើនគ្នាហើយហាណាដែលកាត់ដឹងធ្វើឲ្យឈឺធ្វើឲ្យអញ្ចឹងទៅអញ្ចឹងណាហើយពេលខ្លះដើរធ្វើគេយករបស់ស៊ីទៅដើរធ្វើគេច្រើនហើយបានគិតមិនឲ្យនៅតែសារវិញជាដើមប៉ុណ្្នឹងអាយុច្រើនមែនកាចមែនប៉ុន្តែមិនមែនខាងអាក្រក់ឯណាដែលស្កិតណាគេហៅថាកូនសិស្សគិតក៏បរៀនទាំងអស់ហើយយកបឡើងក៏ដូចបើកសាលាមួយអញ្ចឹងបរៀនកូនសិស្សគិតឲ្យធ្វើល្អឲ្យល្អអញ្ចឹងណាហ្នឹងហើយការកូនចៅគិនរាប់រយអញ្ចឹងណាហ្នឹងហើយដូចសាលាឡើងហើយឡើងជាវពេញហ្នឹងហើយហើយក៏បរៀនមានអីច្រើនបរៀនកុំឲ្យធ្វើអាក្រក់ឲ្យប៉ះពាល់គេអញ្ចឹងទៅល្អបរៀនហ្នឹងល្អខ្ញុំទៅឃើញបរៀនដើមហ្នឹងហើយល្អហ្នឹងហើយហើយគេមានគេហៅថាអ្នកគ្រប់គ្រងរបស់គេគេមានមេគេមានកូនចៅគេធំបន្ទាប់មេបន្ទាប់អីដូចមនុស្សយើងតែអញ្ចឹងណាហ្នឹងហើយតែការរស់នៅវាខុសពីមនុស្សអញ្ចឹងវាមិនដូចមនុស្សទេអញ្ចឹងណាពួកនឹងវាស៊ីឈាមស៊ីឈាមស៊ីអីឬក៏ស៊ីបើកាន់សិលអីពេលខ្លះស៊ីសំណែនផ្លែឈើអញ្ចឹងទៅហើយពេលខ្លះក៏មិនស្ងោងទៅពេលខ្លះក៏អឺបាយសបាយក្រហមពេលខ្លះក៏បាយធម្មតាអញ្ចឹងទៅសាច់លើវាទីខ្លីវាឃ្លៀនហ្នឹងណាហ្នឹងហើយខ្ញុំបន្ថាពួកព្រាដែលកាយពួកហ្នឹងពួកស៊ីឈាមស៊ីឈាមកាចកាចហើយបាយញញគោមសស្ញាចហើយបើថាពាក្យត្រងគ្រឿងអាវអីពួកព្រាហ្នឹងពេលខ្លះអូយក្បិនក្បិនបុរាណហើយអាវបុរាណនោះស្អាតណាស់ហើយខ្សែភូមិមលិះសៀតចកេះសិតអីហ្នឹងហើយអើសុំសៀតតិចច្រឡំសៀតចកេះហ្នឹងហើយសិតដល់ផ្កាមលិះផ្កាអីរងទៅស្អាតណាស់ដល់ពេលដល់ដល់ចិត្តដឹងមិនអត់ក៏យើងទៅចិត្តមានធំកោបទេណាធំនឹងឆ្អាបងោគេបាញ់យកយប់ឡើងវាមានមេវាមានមេវាយប់ឡើងវាមានអាផ្តិលប៉ុណ្ណេះមួយអាផ្តិលហ្នឹងវាយប់ឡើងមេវាចាប់ផ្ដើមគេថាផ្តិលហ្នឹងក៏វាចេញឈាមនៅខ្លួនឯងហ្នឹងចេញឈាមនៅខ្លួនឯងវាចេញចៅកូនចៅយម្នាក់តិចតិចតិចផឹកចឹងទៅអញ្ចឹងណាពេលខ្លះវាចិញ្ចឹមកូនចៅវាចិញ្ចឹមអញ្ចឹងពួកព្រាវាចិញ្ចឹមកូនចៅវាអញ្ចឹងឯងអញ្ចឹងណាហ្នឹងហើយប៉ុន្តែពួកអាឈាមដែលថាមកដល់ខ្លួនឯងបោះសិលវាជប់ហ្នឹងគឺវាអត់សូវខ្លាំងអត់សូវឆ្អែតដូចដឹងដូចអីអត់ដូចអាឈាមស្រស់ដែលយើងទៅវាយថ្វាយទេបើសិនជាគេទៅវាយថ្វាយអាមកមឿនក៏អាកទាឲ្យពួកព្រាបិសាចផឹកអាឈាមហ្នឹងគេហៅឈាមសុតណាដឹងមិនអត់វាផឹកក៏ឡើងធៀបវាកូននឹង2កូននឹង3បងវាខ្លាំងជាអាសិលវាជប់ឲ្យកូនសិស្សវាយល់ទេឲ្យកូនចៅវាផឹកយល់ទេគូខ្លាំងហ្នឹងហើយដល់ពេលចឹងហើយខ្ញុំទៅប្រាប់បងប្អូនអរគ្នាថាពួកព្រាយនៅទីចិត្តទីឆ្ងាយវាតែងតែមានបើយើងមើលមិនឃើញគេយើងមិនដឹងមិនជឿហើយពេលខ្លះយើងដើរទៅកន្លែងងឹតឬក៏ដើរកន្លែងស័ក្តិសិទ្ធិណាមួយយើងព្រឺសបកឬព្រឺខ្នងព្រឺសបល់ព្រឺអីហ្នឹងអាហ្នឹងគេហៅតែមានព្រាយបិសាចនឹងតាមលោកបន្លាចយើងឬក៏នឹមចិត្តនឹងវាមានអមនុស្សរបស់ញៀនមិនល្អហ្នឹងឯងតោះនេះហ្នឹងវាមានអញ្ចឹងកូនហ្នឹងវាមានច្រើនណាស់កូនរឿងអបិយជំនឿវាមានច្រើនណាស់បើរៀបរាប់ទៅរៀបរាប់មួយថ្ងៃក៏មិនអស់ដែរហ្នឹងវាមានពាក្យប៉ិនច្រើនហើយចង់ប្រាប់កូនថាកន្លែងស័ក្តិសិទ្ធិនីមួយៗបើយើងមើលភ្នែកយើងឃើញតែរូបព្រះធម្មតាទេតែបើសិនជាបុគ្គលឯងមានភ្នែកតែប្រកបមានចក្ខុអីពីពីគ្រូពីមុំឲ្យឃើញកន្លែងស័ក្តិប្រកបគោរពបូជានីមួយៗវាតែងតែមានខែរនាងគេបាំងបាំងឲ្យជាពន្លឺមួយបើសិនជាមានញៀនអ្វីចូលទៅគឺបុកឡងឲ្យមកវិញយល់ទេដូចជាមានខែរនាងដូចជាពន្លឺមួយយល់ទេដូចអាដុំពពុះសាប៊ូហើយយល់ទេដុំពពុះសាប៊ូហើយវាមានពន្លឺហើយវាមានអាហើយញៀនអស់នេះនឹងនៅក្នុងនឹងញៀនស័ក្តិសិទ្ធិនៅក្នុងនឹងវាចូលគេខែមួយរនាងមួយតោះនេះអឺហើយសូម្បីតែខ្លួនឯងឆ្លងប្រទេសក៏ដោយព្រោះថាខ្លួនឯងឆ្លងទៅប្រទេសអាសៀមឧទាហរណ៍ណាអញ្ចឹងបែងចែកទឹកដីគ្នាចាវាមានខែរនាងចាដល់ពេលគាត់ឯងឆ្លងផុតជាដែនវាដូចផុតរនាងអញ្ចឹងទឹកដីរបស់គេហើយអញ្ចឹងព្រាយវិស័យក៏របស់គេដូនតាក៏របស់គេវារបស់យើងទេតោះនេះហ្នឹងហើយយើងមកយើងវិញបាននេះហ្នឹងណាហ្នឹងហើយតោះនេះខ្ញុំនិយាយអត់ហ្នឹងហើយហើយដល់ពេលគាត់ឪថាគាត់ឯងមានស័កឬក៏គាត់ឯងមានរបស់ការពារខ្លួនអញ្ចឹងគេអាចចង្ហាយឬក៏ខែរនាងហ្នឹងគឺបិទបាំងខ្លួនឯងខ្លួនឯងចិត្តឈឹងយល់ទេបើសិនជាមានញៀនអាក្រក់ណាមួយប៉ះគាត់ឯងក្តៅអញ្ចឹងមកគេឲ្យរោសកលសេបោះរបស់ខ្លាំងបកែណាពាក្យរសារអញ្ចឹងឯងតោះនេះអឺដល់ពេលគាត់ឯងមើលមិនឃើញគិតថាពាក្យព្រាធម្មតាធម្មតាដល់ពេលបើសិនជាគាត់ឯងមើលឃើញពេកមិនដឹងថាអស្ចារ្យកូននឹងអស្ចារ្យណាស់ហើយពួកព្រាយវាខ្លាចអ្នកណាគេមានពលឺខ្លាំងបើសិនជាគាត់ឯងមានរបស់ពាក្យមានពលឺមានខែរនាងការពារវាប៉ះគាត់ឯងក្តៅប៉ះលេបបើសិនគាត់ឯងទៅលងមួលអត់មានពលឺអីទេពលឺគាត់ឯងមានធាតុគាត់ឯងប៉ិនភ្លើងទៀនហ្នឹងពលឺគាត់ឯងប៉ិនភ្លើងទៀនហ្នឹងវាគាត់តែផ្លុំមួយផែតលួតហើយវាចូលមកនៅនឹងក្នុងខ្លួនគាត់ឯងបានបាត់ហើយអញ្ចឹងណាយល់ទេប្រភេទអញ្ចឹងតែបើថាគាត់ឯងមានស័កយន្តឬក៏គាត់ឯងមានរបស់ការពារពលឺគាត់ឯងពេញខ្លួនព្រោះតែពេញខ្លួនណាគាត់ឯងដើរដើរចូលព្រៃបន្តិចពួកនឹងក៏ឃើញគាត់ឯងវាញែកផ្លូវជាពីរហ៊ានចូលបៀតទេក្តៅឆេះកុហលកាហាយល់ទេគឺអស្ចារ្យណាស់កូនអស្ចារ្យរឿងបិជំនឿអស្ចារ្យណាស់កូនអរគុណច្រើនហ្នឹង។